ឆាសៀង ហេឲ្យធ្វើម្ហូបម្ដងក៏បោកប្រាស់ម្លេះពូចនឲ្យបងប្អូនណាស្ដាប់មិនបានថាពូចននិយាយថាម៉េចចាំពូចិត្តបកស្រាយឲ្យស្ដាប់ឆាសៀងឆាសៀងយើងហ្នឹងណាប៉ុន្តែអានេះមិនមែនឆាសៀងទេបងប្អូនអើយតាំងក៏ពិតជៀនជួនបងប្អូនកុំថាអីថាវ៉ាន់ពូចនគាត់អត់ស្គាល់ទេគាត់ដឹងតែថាឃើញសៀងគឺឆាសៀងហើយហើយជៀនជួនថ្ងៃនេះគឺប្រើត្រីសាល់មុនបងប្អូនពីព្រោះយើងអត់មានត្រីអីផ្សេងក្រៅពីត្រីហ្នឹងទេថ្ងៃនេះពូចនគាត់បញ្ចេញស្នាដៃម្ដងបងប្អូនចាំមើលមើលថាញ៉ាំបានអត់ហើយពូចនគាត់ធ្លាប់ឃើញពូចិត្តធ្វើឆាសៀងប្រហែលដងហើយអញ្ចឹងគាត់អាចធ្វើបានតែរសជាតិយ៉ាងម៉េចយ៉ាងម៉ាមិនដឹងទេចាំអត់មើលមើលកុំគិតថាពូចនកូនពៅមិនចេះធ្វើអីណាបងប្អូនមេងស្រុកនេះហ่ะបងប្អូនគេប្រហាត់កូនគេឲ្យចេះធ្វើអីខ្លួនឯងតាំងពីតូចតូចមកម្លេះគេមិនសូវតម្រើសកូនគេទេហើយបើថាដួអីមុំមុំគេមិនបានទៅលើកទេអាឡែងតែនិយាយពូចនធ្វើចិត្តហើយបាត់មើលពូចនដួឲ្យខ្ញុំភ្លក់មួយម៉ាត់មើលរសជាតិវាល្មិចដែរអេមិនធម្មតាទេណាកូនពៅធ្វើម្ហូបឆ្ងាញ់របស់គាត់ណាបងប្អូនរសជាតិមកល្មមហ្មងមិនប្រៃពេកមិនផ្អែមពេកអែមពូចិត្តឲ្យ10លើ10តែម្ដងហើយត្រីសាល់មុនហ្នឹងពូចនក៏ដាក់នៅក្នុង air fry ឆ្អិនហើយបងប្អូនបងប្អូនស្មាននេះញ៉ាំបាយនៅមកមកញ៉ាំបាយមួយពូចិត្តពូចនហីអេចេះដេកចេះអីឡើងមកឆ្ងាញ់ហ្មងកូនពៅ។